បងប្អូនណាខ្លះម៉ាស៊ីនដេរបងប្អូនមានបញ្ហាដូចជាដេរអត់ជាប់អំបោះដេរលូតអំបោះដេរដាច់អំបោះបងប្អូនទស្សនាវីដេអូនេះឲ្យដល់ចប់បងប្អូននឹងចេះជួសជុលម៉ាស៊ីនដេរនេះដោយខ្លួនឯងបងប្អូនដែលមិនទាន់ចុច Subscribe ជួយចុច Subscribe ម្នាក់មួយទៅដើម្បីបានទទួលវីដេអូរៀនជួសជុលម៉ាស៊ីនបន្តទៀតជាដំបូងបងប្អូនត្រូវបន្ធូរខ្ចៅកន្លែងនេះមួយសិនបន្ទាប់មកបងប្អូនបន្ធូរខ្ចៅកន្លែងនេះមួយទៀតបន្ទាប់មកទៀតបងប្អូនត្រូវបន្ធូរខ្ចៅកន្លែងនេះមួយទៀតបន្ទាប់មកបងប្អូនលូកដៃខាងក្រោមដើម្បីចាប់សម្បុកបង្វិលវាយកចុងសម្បុកដាក់នៅលើរន្ធម្ជុលបងប្អូនដាក់ចុងសម្បុកនៅលើរន្ធម្ជុលបែបហ្នឹងទើបលែងលូតអំបោះហើយបងប្អូនត្រូវចំណាំថាមិនត្រូវឲ្យចុងសម្បុកនឹងបុកម្ជុលឬក៏ឃ្លាតឆ្ងាយពីម្ជុលពេកទេបងប្អូនត្រូវដាក់ឲ្យអឹបជាមួយនឹងម្ជុលហើយក៏មិនត្រូវឲ្យបុកម្ជុលដែរបន្ទាប់មកបងប្អូនរឹតខ្ចៅ3គ្រាប់វិញឲ្យជាប់ដើម្បីកុំឲ្យវាធូរវារលុងវារត់ចេញឬក៏មានការបុកម្ជុលបាក់បងប្អូនរឹតជាប់ណែនហើយគឺបងប្អូនអាចសាកបាន